បន្តទៀតគឺជាបេក្ខជនដែលមានលេខសម្គាល់002ឈ្មោះសំថាញ់ថកនិងនាំមកបទចម្រៀងមានចំណងជើងថាមនុស្សមានច្រើនយ៉ាងជួបសួរពុកម៉ែបងប្អូនបាទខ្ញុំឈ្មោះសើងថាញ់ថកមានលេខសម្គាល់002បើបងប្អូនចូលចិត្តខ្ញុំបាទសូមអញ្ជើញបោះឆ្នោតឲ្យខ្ញុំផងហើយបទចម្រៀងខ្ញុំលើកច្រៀងម្ដងនេះគឺថាបទមនុស្សមានច្រើនយ៉ាងបាទសូមបងប្អូនចូលរួមស្ដាប់ទាំងអស់គ្នាតាមដានស្ដាប់ហើយបើទោះបើខ្ញុំបានជម្រុះចោលទៅនោះខ្ញុំក៏បានសប្បាយចិត្តពីលទ្ធផលនោះដែរព្រោះថាខ្ញុំបានច្រៀងអស់ពីសមត្ថភាពច្រៀងអស់ពីចិត្តច្រៀងអស់ពីបេះដូងរបស់ខ្ញុំដែរហើយលទ្ធផលទោះយ៉ាងណាក៏ដោយក៏ខ្ញុំពេញចិត្តលើលទ្ធផលនោះដែរហើយខ្ញុំក៏សូមអរគុណដល់កម្មវិធី Khmer Idol នេះដែលបានផ្ដល់ឱកាសខ្ញុំបានបង្ហាញសមត្ថភាពសម្លេងរបស់ខ្ញុំហើយក៏សូមជូនពរទៅដល់បងប្អូនណាដែលបានចូល Top ចុងក្រោយ Top ដែលបន្តបន្តទៀតបាទសូមអរគុណព្យាយាមរងអសមត្ថភាពបាទហើយក៏សូមជូនពរទៅដល់ជនជាតិខ្មែរទាំងអស់រស់សុខសប្បាយសុខភាពល្អរកស៊ីមានបានហើយជោគជ័យលើគ្រប់ប្រការបាទសូមអរគុណ
សូមគណៈកម្មការផ្ដល់ជាយោបល់សម្រាប់បេក្ខជនសឹងថាញ់ថឹកបាទសូមអរគុណបងប្អូនប្រុសសឹងថាញ់ថឹកតាមរយៈបទចម្រៀងមនុស្សមានចរន្តយ៉ាងបងយល់ឃើញថាក្នុងវគ្គនេះបងប្អូនជ្រើសបទចម្រៀងបានល្អជាងវគ្គមុនដោយសារថាខ្យល់សម្លេងយើងខ្លីហើយដូច្នោះហើយយើងជ្រើសបទចង្វាក់រៀងលឿនអញ្ចឹង គឺវាបានជួយទៅដល់សម្លេងយើងដែរហើយអរគុណបងប្អូនដែលតែនាំភាពសុបាយមកកាន់កម្មវិធីហើយក៏សូមអរគុណបងប្អូននៅវគ្គឆ្លើយសំណួរហើយក៏បានជូនពរទៅដល់ពលរដ្ឋខ្មែរប្រជាជនខ្មែរទាំងអស់ដែលនៅគ្រប់ប្រទេសនៅលើពិភពលោកដែលកំពុងតាមដានកម្មវិធីរបស់យើងផងដែរសូមអរគុណគឺថាយោបល់របស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទវគ្គនេះក៏ប្លែកក៏ប្លែកផងក៏ខ្លះហានក្នុងវគ្គនេះ ក៏ក្លាហានក្នុងការសម្ដែងពីការរួមផងហើយក៏ធ្វើភាពកម្មិតកម្មផងហើយក្នុងកម្មវិធីរបស់យើងមានភាពសុបាយហើយសម្លេងបកគាត់ក៏គាត់អភិវឌ្ឍជាងវគ្គមុនដែរវគ្គនេះគឺប្រសើរជាងវគ្គមុនបាទហើយខ្ញុំសូមជូនពរឲ្យបងទទួលការវត្តឲ្យច្រើនពីបងប្អូនយើងដើម្បីឈ្មោះទៅកាន់វគ្គខាងមុខទៀតចំណែកខ្ញុំវិញខ្ញុំពេញចិត្តនឹងសម្លេងនឹងកាយវិការខិតយ៉ាងខ្លាំងហើយខ្ញុំនឹងជូនពរឲ្យខិត បានចប់ធ្វើវគ្គបន្តសូមអរគុណដើម្បីធ្វើការបោះឆ្នោតឲ្យបេក្ខជននិងបេក្ខនារីអ្នកទាំងអស់គ្នានឹងត្រូវចុចទៅលើលីងដូចដែលខ្ញុំបានគូសសម្គាល់ហើយអ្នកទាំងអស់គ្នានឹងបានឃើញទំព័រមួយទៀតដែលមានលេខសម្គាល់ឈ្មោះហើយនិងរូបថតរបស់បេក្ខជននិងបេក្ខនារីដែលបានចូលរួមប្រឡងនៅជុំទី 2 បន្ទាប់មកអ្នកទាំងអស់គ្នានឹងត្រូវជ្រើសយកបេក្ខជននិងបេក្ខនារីដែលខ្លួនចូលចិត្តដើម្បីជាគំរូខ្ញុំនឹងជ្រើសយកកញ្ញាថាញីដែលមានលេខរៀង 001 ដើម្បីបញ្ជូនការបោះឆ្នោតទៅកាន់កម្មវិធីអ្នកទាំងអស់គ្នានឹងត្រូវចុចប៊ូតុងពណ៌បៃតងនៅខាងក្រោមទំព័រដែលមានអក្សរសរសេរថាបោះឆ្នោត ហើយអ្នកទាំងអស់គ្នានឹងបានឃើញទំព័រមួយទៀតដូចនេះគឺបញ្ជាក់ថាអ្នកទាំងអស់គ្នាបានបោះឆ្នោតបានសម្រេចហើយ